才可通天的一个世间，明辨是非根本太难。财白未必可给我壮胆，反给我招来多少劫难。时局未必可一眼看真，成败又怎可以问？有谁能猜得透情能变恨，令前程变遭遗憾？藉着信心不作罢，处处风险像喝杯茶，历尽困境才能会通天下。为何未可算神话，顽强地踏正途，我走过我的路，乱世跨出千里阔步，看天空有几高，情愿任世人话我还未够好。终于心里赤道，理智未跌倒，于心不愧，重情是瑰宝。สมัยสิ้นของงานดีดับค่ายประไว้ชั้นน้ำออกวันประไว้ด้วยหกสับและปีกังนักนงสมัยสิ้นของที่งานดีดับค่ายประไว้ตอบสมปองในเมืองอังกฤษนึกบารังกบันเชลินปิ้นปีกังนักเป็นนุ่มปะโกน่าสิ้นของกบันเพียประกายทวดอำนาจเดินตามตุเลกันได้ลูกมือชั้นน้ำกลายมอกนักค่ายประเปิลที่งานดีดับประเปิลปะโกน่าสิ้นของกบันซอยที่มุกเตอร์ลอยทวดบอลตูเตียงประตีมุนเปิลปะโกน่าสิ้นของสกุลประอองบันตุริบันดำได้ตั้งใจชวนทวดเชี่ยบริติยิ่งได้บัญชีอ้อยอุยสุสนใจเย็นตูนหัวเฉดดาวดาวเชี่ยมันไตรทมเตียงประไว้เอาชัวจากใจเรียกจากเกตชุ่มเชยสัตย์เมฆมันยังเทียบประอองบานประเทียนตราอีสังหนึ่งทองตาเอาเตอร์แพร่แก้มหายใส่หนึ่งแนวมันเองอีดาวใบเอาชัวใจเรียกจากซาจำนวนบริติยิ่งดาวใบเอาชัวเคลื่อนตะวันตะเมาดังบังคับเคลื่อนตะวันตะเมาดังขนมสมัยใจชวนนุ่มทอยบังคุ้มหักสัตย์ยันนี้มีเรื่องไอ้ไม่เต้ได้ปิญญาปิญญาเหมือนเลยตุ้มคุ้มสุดนังท่ามหักสัตย์มุนบังก็ห้าวแนวมันเองหุยเตอร์นักน้องไอ้แนวมันឆាប់លែងយើងតាំងលែងយើងឆាប់លែងយើងតាំងមនុស្សនៅក្នុងរាជការនេះគ្មានអ្នកណាល្អទេ
មានដំណាល្អទេលេងយើងឆាប់លេងយើងទៅគាត់និយាយសារចេញមកនាងចង់មកផ្លែសារបណ្ដាគ្រប់ក្រុងរាជការរួចហើយចង់ក្តោបក្តាយកអំណាចមែនទេល្អណាស់បើនាងចូលចិត្តពូនក្នុងពីងយ៉ាងនេះយើងមិនឲ្យនាងពូនក្នុងពីងអស់មួយជីវិតក្រោយពេលប្រកូនណាស៊ីនកុងសោយទីមកគាត់ហើយឈឺស៊ីក៏បានរួមដៃជាមួយនឹងអ៊ីស៊ីងព្រមទាំងព្រះអង្គម្ចាស់កុងធ្វើរដ្ឋប្រហារនៅស៊ីងយូវហើយក៏បានសម្លាប់ស៊ូសុនចៃយៀននឹងជួនហួរហើយមន្ត្រីធំទាំង5នាក់ផ្សេងទៀតគឺត្រូវដកបន្សាក់ហើយនិរទេសទៅស៊ីងជៀងព្រះរាជបុត្រចៃឈួនមានប្រជជនអាយុ6ឆ្នាំក៏បានឡើងសោយរាជហើយក៏បានកែសម័យដាក់ចុងជឺវិញព្រះមហាក្សត្រពីរដំណាក់បានដឹងដូនស្ដាប់រាជកិច្ចនេះគឺជាសម័យសន្តិភាពប្រជារាស្ត្រសុខសាន្តប្រវត្តិសាស្ត្រហៅថាសម័យរុងរឿងចុងជឺលោកមកលោកស្ដាប់ឲ្យច្បាស់ចង់ធ្វើជាមន្ត្រីដ៏ល្អត្រូវមើលទៅតាមកលៈទេសៈសមរម្យត្រូវចេះបិទមាត់ត្រូវចេះមើលមិនឃើញខ្ញុំយល់ខ្ញុំដឹងថាលោកចង់ដឹងពីដំណឹងអ្នកម្នាក់ហួយណាស់នាងឥឡូវខ្លាចជាមនុស្សជ្រូករស់នៅក្នុងពីងមួយជីវិតនេះហើយគឺជាលទ្ធផលដែលមិនស្ដាប់តាមរៀបបញ្ជាព្រះមហាក្សត្រយ៉ាងនេះនៅក្នុងសម័យចុងជឺឆ្នាំទី13ស្ដេចចុងជឺក៏បានសោយទីវង្គតទៅហើយឈឺស៊ីក៏បានតែងតាំងចៃធានឲ្យធ្វើជាមហាក្សត្រថ្មីហើយកែសម័យដាក់ថាគង់ស៊ីវិញឈឺស៊ីគ្រប់គ្រងរាជកិច្ចបន្តពេលវេលាដើមមិនឈប់អាយុក៏កាន់តែច្រើនគង់ស៊ីឆ្នាំទី19ឈឺស៊ីប្រគល់នយោបាយទៅឲ្យព្រះមហាក្សត្រថ្មីតែសបក្រៅប៉ុណ្ណោះតែតាមការពិតកាន់ក្តាប់អំណាចនៅក្នុងដៃដដែលការីស្គូស្គីប្រទេសជាតិសន្តិភាពខាងក្រៅអត់សង្គ្រាមខាងក្នុងមន្ត្រីល្អមើលតែយើងដែលយាយចាស់នេះអាចរីករាយវ័យចំណាស់ហើយត្រូវហើយស៊ីលីជីថ្មីថ្មីនេះមាននាំអ្នកម្នាងហួយចេញទៅហាលថ្ងៃទី2ថ្ងៃមុនទុបកុំទៅហើយត្រូវចាំណាត្រូវបញ្ចុកវាញ៉ាំថ្នាំបើយិនសិនរាល់ថ្ងៃយើងចង់ឲ្យវាអាយុបាន100ឆ្នាំឲ្យវាមើលមកយើងតែយើងនេះមានអំណាចយ៉ាងណាខ្លះសម័យគង់ស៊ីឆ្នាំទី19ឆ្នាំ1893នៅពេលកាសោកស្ដាយបណ្ដាលមកពីរឿងចាស់ជួបជុំឬបែកគឺជាការឈឺចាប់ផ្លូវទឹកខ្យល់រលកធំផ្លូវគោកក៏ពិបាកដែរយ៉ាងនឹកឃើញរឿងកាសពីមុនទៀតហើយទូយ៉ាងក៏ជាជីវិតមួយដែររឿងនេះកន្លងផុតយូរណាស់ទៅហើយបងកំទុកក្នុងគិតទៀតអីមកយ៉ាងទីនេះមិនមែនជាកំហុសបបងទេបងមិនបានសម្លាប់គេតែគេស្លាប់ដោយសារបងពេលនោះគឺបងដឹកជញ្ជូនប្រាក់ត្រៀមចូលវាំងទៅជួបរឿងអកុសលបែបនេះថ្ងៃនេះគឺជារឿងល្អហើយដែលបងបានធ្វើជាមន្ត្រីផ្នែកសន្តិសុខគួរតែសប្បាយចិត្តទៅត្រឹមហេតុអីក៏ពិបាកចិត្តទីទទួលភារកិច្ចធ្វើការមានអីគួរឲ្យសប្បាយរីករាយទៅឆ្នាំនេះគឺបនកំណត់អាយុ60បង2ខែទៀតប៉ាឈូសនឹងមកវិញជួបជុំគ្រួសារមើលទៅប្រហែលជាគេមានផលតាំងហើយរឿងជប់លៀងទូយ៉ាងណាកុំធ្វើឲ្យអាធឹកអធមពេកអ្វីវិញធ្វើតាមធម្មតាមិនសុំបនស័កធំដងសុំឲ្យទៅគ្រួសារបានសុខសាន្តព្រះវិហារភូជីរូបមនុស្សរូបសត្វលោករូបអាយុវែងគឺសុទ្ធតែមិនមែនរូបតើហេតុអី
បានជាចាក់ចេញពីរូបទាំងនេះហៅថាព្រះអូជឿអាយបន្តទេដៃគុនខ្ញុំកណាអូហ្វាអាយសមតិមនុស្សលោកមានចិត្តយើងគួរតែរំដោះសត្វលោកទាំងអស់សត្វលោកដែលត្រូវបានចម្លងទាំងអស់ប៉ុន្តែអត់មានម្នាក់គឺអ្នកចម្លងតើហេតុអីសូមព្រះពោធិសត្វជួយបើព្រះពោធិសត្វមានរូបរាងដូចជាកណារូបមនុស្សរូបសត្វលោកហើយមានអាយុវែងបើមិនមែនជាព្រះពោធិសត្វតើជាអ្នកណាទៅពិតជាទន្ទឹងចាំមត់ល្អមែនបលិជនសរសើរពេកហើយតែគួរឲ្យស្ដាយឯងឆ្លើយចាក់ប្រធានឯងច្រឡំនៃវគ្គកម្ពីធន់ការពិតច្រឡំក៏អត់បញ្ហាដែរពាក្យចាស់ពលថាទឹកទន្លេមាន1000ព្រះច័ន្ទក៏មាន1000ដែរមេឃចម្ងាយរាប់ម៉ឺនយោជន៍ធរព្រះគ្មានព្រំដែនតែស្ថិតនៅចំពោះមុខឲ្យតែធរជាងកាំងទោះជាច្រឡំមកវគ្គក៏ដោយក៏នៅតែជាធរជាងកាំងដែរសម្មាសម្ពុទ្ធោដូចជាឯងនិយាយចឹងដើមឡើយសម្បត្តិដែលផ្ញើឲ្យឈីបៃឈូនទោះបីជាឲ្យអ៊ូជឺក៏អត់បញ្ហាអីដែរបលិជនខ្ញុំកណាទន្ទឹងធរខុសតែរូបៀបប្រកាយទៀតដែលគុនគួរតែពិន័យកណាឲ្យចម្លងធរជាងកាំង100ដងទៅបៃឈូនឯងឆ្លាតឲ្យមានទេពកុសលទៀតសម្បត្តិនេះឲ្យយកទៅណាអរប្រគល់បលិជនលោកប្រាំលោកប្រាំលោកម្ចាស់និងលោកស្រីសេថាម៉េចពុកបានឡើងធ្វើជាមន្ត្រីស្ថិតិឲ្យហើយម៉ែបានផ្ដាំលោកខ្ញុំថាឲ្យប្រយ័ត្នពីសុខភាពផងពេលនេះខ្ញុំដូចជានឹកពុកនឹងម៉ែជាមួយលោកយាយនឹងស៊ីឡានណាខ្ញុំចង់ទៅជួបពួកគេក្នុងពេលឆាប់ឆាប់តាពីខែទៀនអាចត្រឡប់មករាជធានីវិញហើយដល់ពេលនោះអាចជួបជុំគ្រួសារវិញហើយជារៀងរាល់ឆ្នាំណាក៏ខ្ញុំឆ្លាក់រូបឲ្យពុកខ្ញុំដែរនេះជារូបទី12ហើយមួយបាត់ពីភ្នែកសោះ12ឆ្នាំទៅហើយបើគុំតែលោកយាយជឿថាខ្ញុំកាចដាក់គាត់គុំអីខ្ញុំក៏មិនចង់រស់នៅឯកោម្នាក់ឯងជាច្រើនឆ្នាំចឹងដែរអ្នកប្រុសខ្ញុំតើបែរផ្លាច់ជឿសិនអ្នកប្រុសចាក់ខ្ញុំទីនេះហើយអូយអូយអេអ្នកប្រុសជុំមកមានពោះអ្នកប្រុសកុំអីខ្ញុំលើកគេនិយាយថាបានជួបពោះក្បាលពីរអាចនាំសំណាងអាចនាំគ្រោះដល់ជីវិតអ្នកប្រុសកុំចូលតែអីមករបស់ឡើងខ្មៅមានពឹសច្រើនណាអ្នកប្រុសកុំអីអ្នកប្រុសអរគុណអ្នកប្រុសដែលបានជួយជីវិតខ្ញុំបើសិនជាខ្ញុំវិញឯងក៏ធ្វើចឹងដែរយើងរស់នៅជាមួយគ្នាជាច្រើនឆ្នាំហើយមិនត្រឹមតែកម្ដរខ្ញុំរៀនសូត្រទេថែមទាំងដូចជាបងប្អូនដ៏ល្អរបស់ខ្ញុំទៀតបាននិយាយរួមចាំដល់ជើងឯងបានជាខ្ញុំគិតថាចង់ទៅវិញមុនពេលអើយើងនៅសពពីខែទៀនទើបដល់ពេលកំណត់មិនក៏ចាប់ទៅវិញម្ល៉េះខ្ញុំដឹងគឺពោះក្បាលពីរនោះធ្វើឲ្យខ្ញុំយល់ការពិតពោះក្បាលពីរនឹងវាសនាកាច់ដាប់ផ្ទះគឺដូចតែគ្នាទេជឿគឺមានអត់ជឿគឺអត់ខ្ញុំជឿថាមនុស្សអាចឈ្នះនឹងវាសនាឆាក់ជីវិតដូចជាសុខមិនឆ្លងនឹងកាត់ទឹកត្រឡប់ទៅស្ទឹកគន្លឹះជីចាស់តើអ្នកណាជឿបើពុកលើមេឃភ្នំលើដីប្រទេសពេកាំងទី2តតកែទី3តតតឡាងទី4តតសាច់ហាទី5តតកាសំណល់បងប្រុសបងប្រុសអូស៊ីឡាងពុកម៉ែកូនសុំគោរពបាច់ជួយមិនក៏ឯងត្រឡប់មកវិញចឹង
គុណនឹងពុកនំម៉ែណាពុក11ឆ្នាំមកហើយដែលគាត់អត់បានមកជួនពូកំណាត់ពុកមកឆាប់ក្រោកឡើងបាយជូនលោកយីលោកយីអាយបាច់ជាហ៊ានមកមុននេះតើអញមិនស្ដាប់សម្ដីយីមែនទេលោកយីអញភ្លេចថាវាស្នាក់អញគឺកាច់អ្នកផ្ទះគឺមិនអាចចូលផ្ទះបានទេលោកយីការទូទាយទាំងនោះមិនអាចជឿទាំងស្រុងទេបើកុំតែបានអ្នកខ្លាំងពូកែអញប្រហែលជាស្លាប់បាត់យូរទៅហើយអញខ្សោយឈឺច្រើនតាំងតែពីតូចព្យាបាលពេលណាក៏អត់ប្រយោជន៍ដែរវិសនឹងធ្វើឲ្យចាស់ចាស់ដងហែសពក្មេងយើងបញ្ជូនឯងទៅវិហារពុជីគឺចង់ការពារអ្នកស្នងតកូលមរិយគុណរបស់គ្រូសាស្ត្រឈើយើងខ្ញុំខ្សោយតាំងពីតូចមកប្រកាសជាឈឺច្រើនចឹងហើយមិនតាក់ទងនឹងវាសនាទេបាយឈួតកុំធំមាត់យីយើងខំឲ្យធុបបានព្រះសុំឲ្យព្រះជួយថែរក្សាឯងបែរជាមិនស្ដាប់ប្រកបយើងតើឯងចង់ឲ្យគ្រូសាស្ត្ររបស់យើងដាច់ពូតាបេទេលោកយីខ្ញុំនៅព្រះវិហារភូជី12ឆ្នាំ12ឆ្នាំមកនេះមិនបានបម្រើឪពុកម្ដាយហើយសគុណរបស់ឪពុកម្ដាយក៏មិនបានសងហើយម្យ៉ាងទៀតសូម្បីតែទូលនីតិជាចៅក៏មិនបានបំពេញខ្ញុំចង់ធ្វើជាចៅកតញ្ញូរបស់លោកយាយផងក៏មិនបានដែរអរ៉ុបដែលចាក់ចែងពីស្រុកនឹករលឹកចំពោះអ្នកផ្ទះគឺពិបាកទ្រាំណាស់លោកយាយរាល់ពេលបនសានប្រច័ននិងបនចូលឆ្នាំថ្មីគ្រួសារគេទៅជួបជុំគ្នាចំណែកខ្ញុំបែរជានៅឯកោម្នាក់ឯងនៅក្នុងវិហារគឺនៅជាមួយប្រជាអធិការខ្ញុំពិតជាគិតមិនយល់សោះបើព្រោះតែដើម្បីការពារជីវិតហើយខ្ញុំនៅឯកោម្នាក់ឯងដូច្នេះខ្ញុំសុខចិត្តស្លាប់វិញល្អជាងឯងអកតញ្ញូយ៉ាងនេះយាយមិនចង់ឃើញឯងទេលោកយាយម៉ែគឺសពមិនបែកគ្រោះគឺគ្រោះកិច្ចក៏មិនផុតដែរ30ឆ្នាំមុនពុកបានធ្វើការដល់សោកស្ដាយមួយពុកស្ដាយក្រោយណាឥឡូវមានតែអំណាចគ្មានលទ្ធភាពប្រជាអធិការលីខុងតែមានពលិកាថាបាបកម្មបង្កើតចេញពីចិត្តតែបើចិត្តស្លាប់បាត់ទៅហើយកម្មក៏អត់ដែរគ្មានចិត្តធ្វើបាបគេក៏មិនអាចខ្លាចជាបាបកម្មដែរបាយជូនកូនអេលឺធំហើយសុភ័យតពុកក៏កូនចេះពន្យល់ដែរយុទ្ធពុកធ្វើមន្ត្រីច្រើនឆ្នាំហើយមិនដែលលុបលុនសុភ័យតែមួយសេនទេតែយើងអត់មានទ្រព្យសម្បត្តិសោះមានប្រាក់ដែលសេសសល់បានយកទៅធ្វើបុណ្យអស់ហើយគឺពុកមិនចង់ឲ្យអ្នកនឹងហួយមើលស្រាលលើគ្រួសារយើងពុកចង់ធ្វើជាមន្ត្រីស្អាតស្អំម្នាក់ត្រូវកប់បីចំពោះព្រះចំពោះមេដីបាយជូនកូនត្រូវបន្តឆន្ទៈរបស់ពុកទោះធ្វើជារឿងសាមញ្ញក៏ដោយធ្វើជាមន្ត្រីក៏ដោយត្រូវតែមើងម៉ាត់ត្រឹមត្រូវគាត់បីនឹងសំពេញជាញឹកខ្លួនគាត់យល់ទេខ្ញុំនឹងចង់ចាំដបមីនរបស់ពើសុំលោកម្ចាស់ឈីមន្ត្រីផ្នែកស្ថិតិប្រកាសឈ្មោះទីហ៊ានឃ្លាំងប្រាក់ពេលលើកហិបប្រាក់ត្រូវតែប្រុងប្រយ័ត្នហាមយករបស់ផ្ទាល់ខ្លួនចូលក្នុងឃ្លាំងប្រាក់ពេលចូលធ្វើការក្នុងឃ្លាំងប្រាក់ត្រូវដោះសម្លៀកបំពាក់ចេញឲ្យអស់ជៀសវាងការសង្ស័យ
ឯងយ៉ាងម៉េចណាឈឺណាឈឺឯងច្បាស់ជាអត់ទៅទិញឆ្នាំនៅទៀមឡាក់មុនជន់ខកកាត់ហើយនេះកញ្ចុញគូតមនុស្សប្រុសមានឆ្អឹងមួយកាលណាដាក់ឆ្នាំទៅឆ្អឹងនោះប្រកាសជាទុនហើយញាត់មកដោះបាន4ដុំ4ដុំមុននឹងចេញពីធ្វើការពួកឯងត្រូវលើកផ្លោះលើកៅអីដល់ខ្ពស់នេះហើយលើកដៃទាំងពីរឡើងទៅលើស្រេចថាចេញមកបើលើកផុតហើយគ្មានបញ្ហាអីពួកឯងអាចទៅផ្ទះបានហើយចាប់ផ្ដើមចេញមកថ្លំធំប្រារិជ្ជការក៏ពួកឯងលួចដែររូបតំណាងបារាំងនៅតំបន់ឆ្នេរសមុទ្រ7 G2 ហ៊ុនបើសិនជាដឹកជញ្ជូនចូលក្រុងវិញគឺតម្លៃធ្វើមួយជា2ណាក្រាន់តែលក់ចេញតែចូលបានចំណេញច្រើនយ៉ាងនេះទៅហើយនេះដោយសារតែយើងមានដើមទុនបបោទៅមានប្រយោជន៍ដូច្នេះមានផ្នែកប្រមតនធ្វើខ្នងគឺចំណេញរហូតលោកម្ចាស់ឆាយខ្ញុំទទួលដំណឹងបានមកថាប្រាក់នៅខ្វាងតុងគឺមានតម្លៃថោកជាងនៅសៀងហៃទៅទៀតណាអេបើអញ្ចឹងទៅខ្វាងតុងលើក្រោយទិញឲ្យបានច្រើនទៅណាណែមិនសាតែអរគុណអរគុណអ្វីទៅបន្តពួកគេគួរស្អប់មែនក៏ប៉ុន្តែប្រាក់របស់ពួកគេទោះបីជាពណ៌និងទម្ងន់ក៏សុទ្ធតែដូចគ្នាពេលដែលជួញដូរគិតតាមចំនួនងាយស្រួលខ្លាំងណាស់មិនដូចជាប្រាក់មហាឆេងយើងទេទម្ងន់និងពណ៌កន្លែងនីមួយៗក៏សុទ្ធតែខុសគ្នាពេលដែលជួញដូរលើកណាក៏ត្រូវតែប្រើក្បាច់គិតឲ្យគិតទៀតដែរអេដល់ពិបាកជាងគេនោះគឺប្រាក់ដុំប្រើយូរទៅវាសឹកហើយរលឹកនៅពេលដែលគេដឹកជញ្ជូនប្រាក់រាជការគឺសុទ្ធតែត្រូវបញ្ជូនទៅកន្លែងផលិតប្រាក់គឺស្លោះធ្វើសាជាថ្មីដូច្នេះបានជាគេចូលចិត្តចាយប្រាក់ជំរាបលោកម្ចាស់មានមន្ត្រីផ្នែកខាងឃ្លាំងប្រាក់នាំកូនចាស់ពីវិណៈមកថាមានការសំខាន់ចង់ជួបលោកត្រូវដកដំណៃសើបអង្កេតទាំងអស់ហើយត្រូវហើយត្រូវហើយចូលផ្ទះហៅម្ចាស់ចូលវិហារថ្វាយព្រះឈីសីយិនឡើងបនស័កថ្មីបែរជាមិនស្គាល់ច្បាប់សោះត្រូវហើយត្រូវហើយលោកម្ចាស់លោកម្ចាស់ត្រូវទៅជួយរកយុទ្ធធម៌ពួកគេផងពួកខ្ញុំបងប្រាក់អស់5,000ដំណឹងទើបអាចទិញដំណែងខ្លះខ្លាំងប្រាក់នេះបានត្រូវជួលកងការពារប្រមាណអ្នកទៀតទៅមិនអស់រីធានីស្មាត់តែ3ឆ្នាំរកបាន100,000ដំណឹងតែមិនស្មាត់ថាមន្ត្រីថ្មីកាន់ដំណែងទៅតែណាស់ថែមទាំងកាន់កាប់ខ្លាំងប្រាក់ទៀតបើចង់ឲ្យគេរំសាយបញ្ជានោះគឺមិនមែនជាការងាយទេតម្រង់ជួរស្រួលពូលណាម្នាក់ម្ចាស់ម្នាក់ម្ចាស់យល់ណាណាគុំលោកម្ចាស់ជិះចូលមកទៀតលបងសិនទៅទៀតមកបាយនេះច្រើនឆ្នាំហើយលបងនៅតែមានចិនសបរោះចូលចិត្តធ្វើបន្តដែរខ្ញុំគ្រាន់តែបញ្ចេញកម្លាំងបន្តិចបន្តួចប៉ុណ្ណោះឆាប់ឡើងឆាប់ឡើងអ្នកមកខាត់តែទៀតមកចាប់ដល់ប្រាក់សិនលបងពីរលបងផ្លាស់តំណែងមកពីខ្វាងតុងវិញខ្ញុំមិនទាន់អរៀបចំជប់លៀងជូនលបងផងអាយ៉ាយើងធ្វើការជាមួយគ្នាច្រើនឆ្នាំហើយមិនបាច់ក៏សមទេលើកនេះលោកបងធ្វើជាមន្ត្រីផ្នែកវប្បធម៌មានកម្រិតថ្នាក់ទី2ណាយើងគ្រាន់តែបម្រើរាជការមួយគ្រាប៉ុណ្ណោះអូអាយ៉ាលោកម្ចាស់ឈីសូមជួយអសូមជួយអលោកម្ចាស់ឈីសូមឲ្យលោកមានអាយុវែងសំឡាងល្អមិនឈប់នេះគឺជាអំណោយតូចតាចបញ្ជាក់ពីទឹកចិត្តរបស់ខ្ញុំសូមលោកទទួលផងចុះទឹកចិត្តរបស់លោកម្ចាស់ស៊ីនៅពេលនេះខ្ញុំមិនហ៊ានទទួលទេដោយពាក្យថាមិនបានធ្វើអ្វីជូនមិនហ៊ានទទួលសគុណខ្ញុំមិនអាចទទួលបានទេសូមលោកម្ចាស់ស៊ីយកអំណោយទាំងនេះត្រឡប់ទៅវិញចុះអូយើងគឺជាមន្ត្រីដូចគ្នាលោកម្ចាស់ឈីមិនបាច់គួរសំទេការសំខាន់នោះគឺពួកយើងសហការគ្នាដោយរីករាយទស្សនៈខុសគ្នាដើរផ្លូវខុសគ្នាទោះជាលោកម្ចាស់ស៊ីវបង្ខំខ្ញុំយ៉ាងណាក៏ខ្ញុំមានតែពាក្យដដែលគឺខ្ញុំមិនអាចទទួលយកបានទេបើអញ្ចឹងខ្ញុំលាសិនហើយលោកបងស៊ីជិនពិតជាស្អាតស្អំលើកទីមួយកណាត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 
ចាំយូរសុំ20ទុកសុំ20ទុកលោកសុខហើយលោកហួរសុំចេញចូលមកជិះថខែអញ្ជើញមកពីចម្ងាយប្រកាសជានៃហត់សុំចេញចូលក្នុងសម្រាប់សន្តិសុំជិះអើលោកអ่ะខ្ញុំមានប្រាក់500ដុល្លារចង់មកវល់ទៅហាងជើតើយកថ្លៃជ្រូកមកមើលដំណឹងពួកសុំយកមកលីទេដោយសារតែកន្លែងដកប្រាក់ខុសគ្នាទឹកប្រាក់ក៏មិនដូចគ្នាដែរដូច្នេះពួកខ្ញុំយកការប្រាក់ស្មើគ្នាបើអញ្ចឹងយកប្រមាណដែរយក4ភាគ1000ទេអោះបាទធ្វើតាមនឹងចុះអោះចាំតាមខ្ញុំថ្មីថ្មីនេះការបង្វិលរបស់ទៀមតែពួកខ្ញុំមានការពិបាកអញ្ចឹងតើលោកម្ចាំងចង់មកប្រមាណដែរមិនដឹងជាក្លែងប្រាក់លោកការប្រាក់ប្រមាណដែរការប្រាក់ពួកខ្ញុំស៊ីសងទៅលើលោកខ្ចីប្រមាណដែរហាងប្រាក់ពួកខ្ញុំមានចុះតម្លៃពិសេសជូនហាងរកស៊ីផ្សេងទៀតឧទាហរណ៍ខ្ចី1000ដុល្លារ2ខែ6លីបើខ្ចី2000ដុល្លារ2ខែគឺ8លីអ្នកណាជួយខ្ញុំបាទខ្ញុំមាន1000ដុល្លារដោយយកមូលទានបាត់ឲ្យខ្ញុំអស់លោកម្ចាស់ដោះប្រាក់ទៅកាពេលវេលាសូមលោកម្ចាស់ចាំខ្ញុំខ្ញុំទៅផឹកយកមូលទានបាត់ឲ្យខ្ញុំអាចារ្យលោកម្ចាស់ប្រាក់រៀលរបស់លោកម្ចាស់ច្រើនពេកហើយមាន5ដុល្លារមាន10ដុល្លារនិងប្រាក់រៀលប្រាក់ធានជាងប្រាក់ខុនមីងហើយនិងប្រាក់ណានជាងទៀតដោយសារតែកន្លែងផលិតរបស់វាមិនដូចគ្នាដូច្នេះខ្ញុំត្រូវការពេលវេលាដូនណាអញ្ចឹងបាននេះទៅលោកបន្ទុកចិត្តខ្ញុំហើយខ្ញុំអររាប់រួយគឺ1000ក្រប1000ដុល្លារនៅឧថាជាហាងប្រាក់ធំផងមិនមែនទេលោកម្ចាស់ខ្ញុំគឺកំពុងជួយខ្ញុំនេះបើទ្វាររោស៊ីមិនក៏មិនទទួលញៀវទៅគាត់ជាតកែធំរបស់មកខ្ញុំលោកហៅតកែឈើទៅបាត់ហើយលោកគឺជាតកែធំអាចអាកាត់បានហើយលោកម្ចាស់នេះចង់ដូនណាខ្ញុំអាចជួយបានប្រាក់សុទ្ធជាងផលិតនៅធៀបជីទឹកល្អជាងគេផលិតនៅក្រុងគុំឆានតម្លៃយុទ្ធធរគឺហាងស៊ីអានប្រាក់ល្អឬអាក្រក់មើលតាមទឹកប្រាក់អ៊ីណាស់មានបន្តជាសញ្ញាត្រាប្រាក់ដុំឈួនបាយចេញពីខែតប្រាក់ចាំងខ្សាច់ម៉ត់ចេញពីសាខ្សាច់ទឹក98ទឹក96គិតរួចដែរប្រាក់គ្រប់ទឹកអាចឡើងទឹកទឹកមិនគ្រប់អាចថែមទឹកបូកសរុបទាំងអស់គឺ980ដុល្លារ7ជី4ហ៊ុនលោកហួរអាចចេញមូលទានបានឲ្យលោកម្ចាស់ខាងនេះហើយបាត់លោកតកែធំពិតជារ៉ាមែនពេលដែលតកែធំអាយុ1ឆ្នាំបដិរបស់គាត់ឲ្យចាប់វត្ថុតកែធំដៃឆ្វេងចាប់ប្រាក់មួយដុំដៃស្ដាំចាប់ក្បាច់អាននិយាយថាមិនទាន់ចេះនិយាយចេះមើលប្រាក់មុនមិនទាន់ចេះដែរចេះក្បាច់មុនទៅហើយគ្រាន់តែដាក់ក្នុងដៃគាត់ដឹងថាប្រាក់នោះមានទម្ងន់ប្រមាណដែរអូសរសើរខ្ញុំពេកហើយអេស៊ូឡានមើលកំនុនេះស្អាតគួរសមលបងលបងរែមើលតែអើយមើលតែឯងនោះស្អីក៏គ្មានចំណូលចិត្តដែរមើលតែថ្ងៃក្រោយឯងប្រកាសជាប្របាររូបដីល្អហើយអើយបងមិនតាន់យកប្រពន្ធផងធ្វើមិនដល់រែនខ្ញុំទៅហើយម្យ៉ាងទៀតចំពោះការដេប៉ារបស់ខ្ញុំម៉ែប្រសាមិនដាច់ពីមកយ៉ាងទៀតចំពោះដេប៉ារបស់ខ្ញុំបងមិនទុកចំខ្លួនទេប្រកាសជាមានហើយ
េកនេះបងចុះឆាប់ជួយរៀបណៃមួយឲ្យពុកទៅបងចេញពីផ្ទះយូរយ៉ាងនេះមិនដឹងថាគាត់ជួយចិត្តស្អីទេការពេតពុកអត់ប្រាអីទេឲ្យតែគ្រួសារយើងជួបជុំគ្នាទៅពុកសប្បាយចិត្តណាស់ទៅហើយគំនូនេះស្អាតគួរសមផ្ទះក្នុងព្រៃលិចបាត់ក្នុងអាប់ព្រះអាទិត្យលិចបាក់សាចូលសំបុកគំនូនេះល្អណាស់ពុកប្រកាសជាពេញចិត្តមិនខានថាកែគំនូនេះលក់ថ្លៃប្រមាណដែរនេះជាគំនូដ៏ល្អប្រចាំហាងខ្ញុំបើអ្នកប្រុសចង់បានតម្លៃ2000ដុល្លារ2000ដុល្លារខាងក្នុងនោះមានរបស់ថោកជាច្រើនទៀតអឺអាលៀងនាំពួកគាត់ចូលក្នុងទៅបាទសុំចេញលោកតកែអឺលោកម្ចាស់ឈឺទើបទៅត្រឡប់មកពីភីងយ៉ាវវិញត្រូវហើយនាំកូនភាសាខ្ញុំដើរមើលហាងសាខាគ្រប់កន្លែងអឺលោកតកែឈឺហាងខ្ញុំទើបតែមានគំនូមកដល់ថ្មីគឺទេសភាពនៅពេលថ្ងៃលិចលោកម្ចាស់ឈឺសុំចេញមើលក្នុងកំនូមានកំណាប់ក្នុងកំណាប់មានកំនូថ្លៃប្រមាណបើលោកម្ចាស់ជួយចង់បានតម្លៃតែ5000ដុល្លារទេ5000ដុល្លារអត់ថ្លៃទេពុកចន្តិចមែនទេអ្នកសានស៊ីយើងស្លូតត្រង់ជាងគេមិនដែលលោភលន់ពេកទេទិញរបស់សំខាន់ជាងគេគឺសមនឹងវត្ថុមានតម្លៃតាមខ្ញុំយល់កំនូនេះទុកឲ្យអ្នកដែលមាននិស្ស័យផ្សេងទៀតចុះបើចឹងជិញមួយតាមចិត្តចុះស្អាតមានពន្លឺគឺគុញលោហិតមួយដុំអ្នកប្រុសតើជ្រូននៅកន្លែងណាទៅអាប់អូនឯងបាត់របស់ត្រូវហើយអ្នកប្រុសខ្ញុំក៏បានបន្តគុញមួយឲ្យខ្ញុំមករស់លោកម្ចាស់តើមានឃើញទេគឺបន្តមួយនេះមែនទេត្រូវហើយគឺមួយហ្នឹងហើយគឺខ្ញុំរើបាននៅលើដីមិញនេះឥឡូវខ្ញុំឲ្យឯងវិញចុះអរគុណលោកម្ចាស់អរគុណលោកម្ចាស់ទូលបង្គំស៊ីយ៉ាងហួយថ្វាយបង្គំព្រះមហាក្សត្រយ៉ាងនេះក្រោកឡើងសូមអរព្រះគុណលោកមន្ត្រីស៊ីលោករោគខ្ញុំតើមានការសំខាន់អីដែរទូលបង្គំទូលសូមមហាក្សត្រយ៉ាងនេះផ្អាកការសង់ដំណាក់អ៊ីហឺហេតុអីក្រាបទូលមហាក្សត្រយ៉ាងនេះឆ្នាំនេះមានគ្រោះមិនឈប់ប្រារិជ្ជការបានចំណាយអស់ជាច្រើនកប៉ាល់សមុទ្ររយៈពេល6ឆ្នាំមិនបានថែរក្សាលៀងប្រាក់ទៅទេស្អាតអេលេនសល់តែ7លានដុល្លារគ្រប់ខែទាំងអស់កំពុងតែសាយត្រហូរយប់ចុះជុលសួនអ៊ីហឺទុកចម្រើនបច្ចុប្បន្នលោកឲ្យយើងផ្អាកតែលោកមិនចង់ឲ្យយើងគ្រប់ពិធីចម្រើនបច្ចុប្បន្នយើងទេមែនទេមកសត្វទុំគុំគ្រាន់តែដើម្បីរិះការតែប៉ុណ្ណោះប្រាក់ជុះជុលលោកនេះគឺបានមកពីជំពាក់គេមហាឆេងទាំងមូលបែរជាខ្ចីប្រាក់ពីពួកអឺរ៉ុបទនីគីហួថៃអាលម៉ង់ទនីគីហួយហ្វុងអង់គ្លេសទនីគីអឺរ៉ុបអ៊ីហឺសុទ្ធតែជាម្ចាស់បំណុលយើងពេលនេះសុបបីតែប្រាក់ធ្វើផ្លូវដែរក៏យកទៅចាយអត់ដែរបានហើយយើងដើម្បីរីឆ្កាន័យហត់ទាំងកាយន័យហត់ទាំងចិត្តពួកស៊ូសុនក្អេងក្អាងកោងកាចគឺអ្នកណាចាត់ការពួកគេពួកគេបង្កចលាចលបង្កការបះបោលអ្នកណាមកក្រាបពួកគេតើនេះជាគុណសម្បត្តិអ្នកណាហ៎លោកនិយាយទៅពេលយើងចម្រើនបច្ចុប្បន្ន40វស្សាស្ដេចម៉ង់ហ្គោលសោយទីវង្គត់នៅឆ្នាំ50វស្សាក៏ត្រូវចោល500បំផ្លាញដឹកសួនយីនមួយទៀតឆ្នាំក្រោយយើង60វស្សាហើយយើងដែលជាយេកចាស់នេះគ្រាន់តែចង់ធ្វើវិធីខួបកំណត់ឲ្យសប្បាយចិត្តតែប៉ុណ្ណោះបែរជាមិនបានដែរលេយើងជាព្រះរាជមហាក្សត្រយានីមហាឆេងទាំងមូល
បើសុំបីតែវិធីចរានបច្ចុប្បន្នធ្វើដាក់ជាខ្ជាយនោះតើពួកអឺរ៉ុបយ៉ាងម៉េចច្បាប់តម្រូវរាជវង្សនៅឯណាមុខមាត់មហាឆេងយើងនៅឯណាតើលោកហ៊ីនរ៉ាប់រងទេឆាប់និយាយទៅក្រាបទូលមហាសត្យញ្ញានេះក្លៀងប្រជាពិតជាទេស្អាតមែនបើមហាសត្យញ្ញានេះមិនជឿទេអាចក៏ហៅពួកមន្ត្រីទាំងអស់នោះប្រើពួកមន្ត្រីមកគម្រាមយើងរបាយការណ៍ទៅនេះសិតទៅអត់បានការទាំងអស់ចេញទៅចេញតែភ្លាមមកសាច់ទៀតលឺយើងអាចចេញទេធ្វើបង្គំលីបើអ្នកណាធ្វើឲ្យវិធីចម្រើនប្រជជនយើងមិនបានល្អយើងមិនឲ្យវាសុខអស់មួយជីវិតអាពួកគាត់ទៅយើងជុំធ្វើជុំសិនហើយនេះបានជាមិនធ្វើការពីព្រោះអត់ប្រាក់ខែដូច្នេះពួកគេក៏ជប់ទៅជប់ទៅអត់ប្រាក់ខែមកអត់ប្រាក់ខែមកអត់ប្រាក់ខែមកអត់ប្រាក់ខែថាម៉េចមិនក៏ពួកកម្មករបាយជំនុំគ្នាធ្វើបដកម្មទៅវិញប្រាក់ខែរាជការផ្ដល់មកមិនគ្រប់គ្រាន់ប្រាក់ខែកម្មករបានតិចគ្រាន់តែកាត់ចុះកាត់ឡើងអស់បាត់ទៅហើយឥឡូវនេះកម្មករទាំងអស់សុបបីតែទឹកបបោក៏គ្មានហត់ផងហេតុនេះហើយបាត់ជាពួកគេធ្វើបដកម្មនឹងណាប្រាក់ខែគឺផ្នែកខាងស្ថិតិគួរតែអត់បញ្ហាអីទេប៉ុន្តែត្រូវឆ្លងដំណាក់កាលជាច្រើនទើបធ្លាក់មកដល់ទីនេះក្នុងនេះប្រកាសជមានរឿងកើតឡើងច្រើនណាស់សុំបីតែប្រាក់ញើសឈាមកម្មករក៏ចង់លេបយកទឹកដែរចាំជាផ្ដាំមែនរឿងនេះត្រូវសួរឲ្យច្បាស់លាស់លោកម្ចាស់ស៊ីកម្មករទាំងអស់និយាយថាតលតែបើកប្រាក់ខែគេទៅគេធ្វើការពួកគេធ្វើអញ្ចឹងក៏មកពីពួកគេទៅអាច្រកដែរលោកម្ចាស់ស៊ីដាច់ខាត់មិនអាចផ្អាកការងារបានទេលោកមីកាខ្ញុំត្រូវសួរពីរឿងខ្វះប្រាក់ខែកម្មករឲ្យបានច្បាស់លាស់សិនទើបឲ្យពួកគេធ្វើការបន្តទៀតលោកម្ចាស់អាចទៅផ្នែកសន្តិសុខយកប្រាក់ខែមកចែកឲ្យកម្មករមុនហើយចាំទៅស៊ើបក៏មិនយឺតពេលដែរនិយាយរួមរឿងធំឲ្យខ្លាចជាតូចរឿងតូចឲ្យខ្លាចជាអត់ដាច់ខាត់កុំឲ្យជ្រុលច្បល់ទៅដល់មហាក្សត្រយ៉ាងនេះឲ្យសោះវិធីចម្រើនបញ្ជូនជប់លឿនទូទាំងប្រទេសសួតអ៊ីហឺមិនអាចផ្អាកការងារមែនឆាប់បើខ្លាំងយកប្រាក់សំហេតសំផលណាត្រូវហើយលោកម្ចាស់អញ្ជើញជួបបងអញ្ជើញពួកឯងបានលោកម្ចាស់បានលោកម្ចាស់ឆាប់បើគេប្រាក់នេះជួយលោកម្ចាស់ស៊ីបានបានបានលោកម្ចាស់បងមកកែដល់ចំទ្វារនោះទៅព្រោះទឹកចេញបាទបាទបើហាប់បន្ទប់បាទបាទបាទមិនគិតទៅជីចាក់សោហើយនៅបាត់ទៀតបើក៏ជាអ្នកធ្វើការនៅទីនេះលុយទេមកច្រើនម្ល៉េះលំចាស់សូមឲ្យអ្នកផ្ទះលោកឈប់ទៅម្ខាងបើស៊ីជីនប្រមូលអ្នកផ្ទះយើងឈប់ទៅម្ខាងចាស់លោកប្រចាំធ្វើយឺតយឺតប្រយ័ត្នតិចណាបានហើយគេនេះមើលចាស់មើលតែដូចជាពិបាកដល់ហើយការពិតមិនពិបាកទេឲ្យតែយើងមានចិត្តអំណត់អាពុកចុះចិត្តរូបចម្លាក់ណាបើសិនជាខ្ញុំឆ្លាក់គ្រប់12រូបនោះគាត់ប្រកាសជាសប្បាយចិត្តណាអលំចាស់បាយឈុតមុននេះមានកាយពុក
ឃ្លាំងប្រាក់បាត់ប្រាក់ខាងរាជការគេចង់មកចាយកាតែគុណគុំអរំអីកាលពីម្សិលមិញពុកបានទៅឃ្លាំងប្រាក់ពីនិតនោះប្រាក់ប្រាក់គ្រប់ចំនួនអស់ហើយអត់បាត់ទេតែថ្ងៃនេះបាត់ប្រាក់ប្រកាសចកឡើងកាលពីម្សិលមិញពីព្រោះម្សិលមិញពុកអត់បានទៅឃ្លាំងប្រាក់ទេស្រាប់តែថ្ងៃនេះបាត់ប្រាក់អស់មួយចំនួនធំលំចាស់ពីបងខ្ញុំឃើញពុទ្ធិនោះយួរប្រាំងចូលក្នុងបន្ទប់លំចាស់មិនកញ្ចឹងមានគេប្រឌិតផតតាមួយមកកាច់យើងខ្ញុំទៅនិយាយជាមួយពួកគេច្បាស់ហ៎បាច់ឈុតអត់បានកើតទេពុកយល់ថារឿងនេះប្រកាសជាមានរបាយការណ៍ពុកយល់ថាម្ដងមិនអាចជាផុតទេបងពុកមិនដែលមានកនុំនឹងគេផងតើអ្នកណាចាំព្យាបាទបងគ្រោះថ្នាក់កើតឡើងដោយចៃដន្យពេលនេះទាំងអស់គ្នាកុំអាប់ព្រួយបារម្ភទេវតាទុកផ្លូវមួយពុកដាដែរមិនសមនឹងពុកបានទៅសួរសុខទុក្ខលោកម្ចាស់លីពុកជឿថាគាត់អាចធ្វើជាសាក់សេពុកបានថាមិនសមនឹងពុកអត់បានទៅឃ្លាំងប្រាក់មែនអំលីងអាចបញ្ជាក់ថានៅពេលដែលបាត់ប្រាក់ពុកបាននៅឃ្លាំងប្រាក់ត្រូវហើយលោកបងលីជាមនុស្សទៀងត្រង់ម្នាក់គាត់មិនអោបដៃឈុំមើលទេលោកបងអញ្ចឹងឆាប់ទៅរកលោកម្ចាស់លីទៅតែពួកគេមិនអោយបងចិត្តក្រៅពុកខ្ញុំត្រូវរកអំលីងអ្នកប្រុសខ្ញុំទៅជាមួយលោកបងបាទចុះពួកអីចាប់ទៅសួនច្បារខាងក្រៅមានរន្ធឆ្កែមួយចេញតាមនោះគ្នាណាដឹងទេពួកខ្ញុំទៅហើយតោះបាច់ជួយគុណប្រយ័ត្នផងណាខ្ញុំដឹងហើយពុកជាមនុស្សត្រង់ត្រូវមានចិត្តកាពីអាយខ្លះលោកអំលីងប្រមជួយសុំករោអំប្រុសសុំករោអំស្រីអាយគឺខ្ញុំគឺជាបាឈុនកូនប្រុសរបស់ឈីស៊ីយិនអូកាពិនគឺកូនរបស់ស៊ីយិនទេហើយខានជប់ប្រមាណឆ្នាំលេខបានទៅហើយកាពីមុនខ្ញុំមកតែលោកអំទើបតែអាយុ12ឆ្នាំ13ឆ្នាំប៉ុណ្ណោះអាត្រូវហើយគូចុះមកណាលោកក្មួយស្រាប់តែមករកខ្ញុំអញ្ចឹងមានកាយដែរពុកខ្ញុំត្រូវគេព្យាបាលអំត្រូវចេញមុខជួយគាត់ផងរបស់ស៊ីយិនត្រូវគេព្យាបាលដែរពងត្រូវគេមួយមកកាញ់ថាលួចប្រាក់នៅក្នុងឃ្លាំងប្រាក់កនគឺស្អាតស្អំទេលំលីសុំលំជួយគាត់ផងទៅនំអ្នកទោះជុលមកជីស៊ីជិនលោកជាមន្ត្រីផ្នែកស្ថិតិគ្រប់គ្រងឃ្លាំងប្រាក់និងច្បាប់ល្មើនឹងច្បាប់ហ៊ានលួចយកប្រាក់រាជការតើលោកព្រមទទួលទោសទេជំរាបលោកម្ចាស់រឿងនេះមានអាថ៌កំបាំងផ្សេងខ្ញុំត្រូវគេមូលបង្កាច់ទៀតព្រោះតាមមានគ្រប់គ្រាន់នៅថាគេមូលបង្កាច់ទៀតទៀតប្រាក់ពីថងនេះគឺរកឃើញក្នុងគេហដ្ឋានលោកតើលោកដោះស្រាយយ៉ាងម៉េចគឺមានគេប្រឌិតផតាំងលោកម្ចាស់បើខ្ញុំមានចិត្តចង់លួចប្រាក់មែនហេតុអីក៏យកផតាំងទាំងអស់នេះទៅដាក់នៅក្នុងផ្ទះខ្ញុំនោះរឿងរ៉ាវចៃដន្យលោកយកប្រាក់នេះទៅលាក់កន្លែងផ្សេងមិនទាន់បានជាយកទៅដាក់ក្នុងផ្ទះលោកតែអ្នកកាន់គុណសោកខ្លាំងប្រាក់មិនមានតែខ្ញុំម្នាក់ទេលោកម្ចាស់មានអ្នកផ្សេងទៀតខ្ញុំបានចេញបញ្ជាឆៃផ្ទះមន្ត្រីដតេទៀតហើយតែរូបមិនឃើញអ្វីទេអយុត្តិធម៌ណាស់ខ្ញុំធ្វើមន្ត្រីស្អាតស្អំមួយជីវិតអត់មានទ្រព្យសម្បត្តិអត់មានជោគប្រពន្ធចុងក៏អត់មានដីស្រែនៅផ្ទះអត់មានមាសពេជ្រមានតែដៃមួយគូទៅទេស្អាត
ខ្ញុំគប្បីចំពោះទេវតាខ្ញុំគប្បីចំពោះនេះតាំងពីខ្ញុំធ្វើជាមន្ត្រីមកមិនដែលលោកលុតបានប្រាក់មួយសេនទេលោកម្ចាស់សុំលោកសុំឲ្យបានច្បាស់លាស់ពីព្រោះរឿងនេះគឺខ្ញុំត្រូវគេមូលបង្កាច់ទេលោកម្ចាស់ឆាលោកជាឋានៈលើរបស់គាត់តើលោកយល់ថាគាត់ជាមន្ត្រីស្អាតស្អំឬក៏ជាមន្ត្រីពុករលួយលោកសម្រេចទេអ្វីដែលបន្តខ្ញុំនឹងឈីសៀងចិនជាមន្ត្រីដូចគ្នាតែគ្រាន់តែតាកតោខាងការងារប៉ុណ្ណោះទេលោកម្ចាស់ឆាលោកចង់និយាយតែមិននិយាយលោកម្ចាស់ខ្ញុំមានការចង់ជំរាបឆាប់និយាយទៅលោកម្ចាស់ឈីធ្លាប់យកថ្ងៃកំណើតអាយុ60ឆ្នាំធ្វើជាលេសបង្ខំឲ្យពួកមន្ត្រីជួយអំណោយលោកនិយាយទៅដែរអ្វីដែលខ្ញុំនិយាយគឺជាការពិតទាំងអស់បើលោកម្ចាស់មិនជឿទេអាចសួរមន្ត្រីផ្នែកស្ថិតិផ្សេងទៀតលោកម្ចាស់នេះគឺជាការពិតអ្វីដែលលោកម្ចាស់សៀននិយាយជាការពិតយ៉ាងអស់គាត់តែងតែប្រើអំណាចសង្កត់សង្កិនគេប្រើសម្ដីគំរាមពួកលោកនិយាយកុហកលោកម្ចាស់គេនាំគ្នាច្បាប់ខ្ញុំទេមិនមែនជាការពិតទេឈប់និយាយលោកថាមន្ត្រីផ្នែកស្ថិតិនាំគ្នាមួយបង្កាច់ធ្វើបលោកមិនក៏ពួកគេធ្វើអញ្ចឹងពីព្រោះខ្ញុំមិនព្រមចូលដៃជាមួយនឹងពួកគេធ្វើជាមន្ត្រីអាក្រក់សម្ដីគ្មានអ្វីជាភ័ស្តុតាងតែយើងមានភ័ស្តុតាងគ្រប់គ្រាន់ខ្ញុំទៅគេមួយបង្កាច់ទេលោកម្ចាស់លោកលុបលុនដោយមិនខ្លាចច្បាប់ចង់បានតែផលប្រយោជន៍នៅមួយបង្កាច់អ្នកដទៃទៀតស្លាប់ទៅមិនគួរឲ្យស្ដាយទេលោកម្ចាស់ខ្ញុំជឿថាឈីសេកយិនគ្រាន់តែខំមួយពេលប៉ុណ្ណោះទេខ្ញុំមានសាសនាអាចបញ្ជាក់ថាខ្ញុំស្អាតស្អំចាំនិយាយមកសុំលោកម្ចាស់ក៏ហៅលោកមន្ត្រីផ្នែកវប្បធម៌លីងអ៊ីងជាលីងអ៊ីងជាមន្ត្រីផ្នែកវប្បធម៌សុំគ្រប់លោកម្ចាស់លោកម្ចាស់លីងក្រលបាទឈីស៊ីជាលោកនិយាយថាគាត់អាចបញ្ជាក់ភាពស្អាតស្អំរបស់លោកចឹងលោកនិយាយខ្ញុំស្ដាប់ទៅថ្ងៃ8ខែនេះខ្ញុំធ្លាប់ចូលក្លែងប្រាក់រាប់ប្រាក់នៅក្រោមការកំដររបស់លោកម្ចាស់សៀវច្បាស់លាស់អត់មានបាត់ប្រាក់មួយសេនទេផ្នែកខាងស្ថិតិក៏បានកត់ត្រាទុកចំណែកលោកម្ចាស់ទៅក្លែងប្រាក់ទៅខ្ចីប្រាក់គឺនៅថ្ងៃទី10លោកនិយាយអញ្ចឹងបានន័យថាប្រាក់ដែលបាត់គឺបាត់នៅថ្ងៃទី9ក្នុងខែនេះមែនទេត្រូវនៅថ្ងៃទី9ខ្ញុំអត់បានទៅក្លែងប្រាក់ទេខ្ញុំបានទៅសួរសុខទុក្ខមិត្តភ័ក្តិខ្ញុំម្នាក់គឺលោកម្ចាស់នេះមែនទេបាទផ្ទះលោកម្ចាស់នេះនៅជ័យក្រុងខាងលិចឆ្ងាយពីក្លែងប្រាក់10យោធ្វើដំណើរទៅយ៉ាងហត់ក៏ត្រូវការពេលមួយយាមដែរពេលដែលខ្ញុំចេញពីផ្ទះគាត់គឺនៅពេលល្ងាចទៅហើយក្លែងប្រាក់បិទទ្វារគឺនៅពេលល្ងាចដូច្នេះខ្ញុំមិនអាចចូលក្លែងប្រាក់បានទេនេះបញ្ជាក់ថាខ្ញុំគឺជាមនុស្សស្អាតស្អំលោកម្ចាស់អ្វីដែលលោកម្ចាស់ឈិននិយាយគឺជាការពិតហើយលោកម្ចាស់នៅថ្ងៃ9កើតឈីសៀនពិតជាបានមកសួរសុខទុក្ខខ្ញុំមែនប៉ុន្តែនៅពេលថ្ងៃគាត់បានចាក់ចែងទៅវិញហើយជើងធ្វើការជាមួយគ្នារាប់សិបឆ្នាំរាប់អានគ្នាដូចជាបងប្អូនបង្កើតហេតុអីបានជាលោកធ្វើចិត្តដាក់ខ្ញុំលោកបងជីយើងរាប់អានគ្នាច្រើនឆ្នាំហើយខ្ញុំពិតជាចង់ជួយលោកបងមែនតែខ្ញុំមិនអាចលាក់បាំងនៅមនសិការខ្លួននិយាយកុហកទីរឹតតែមិនអាចកុហកថ្នាក់លើទៅទៀតស៊ីប្រាក់ខែស្ដាច់ជួយធ្វើការឲ្យស្ដាច់ខ្ញុំជាមន្ត្រីរាជការ
ដាច់ខាត់មិនអាចលំអៀងបានទេជីស៊ីយិនជាមន្ត្រីរាជការបែរជាលួចប្រាក់រាជការមានទោសកុហកព្រះមហាក្សត្រតាមច្បាប់មហាជេយត្រូវកាត់ទោសប្រហារជីវិតទាំងគ្រួសារមហាជេយនៅពេលនេះថ្ងៃអន្សារមកដល់ហើយប្រទេសវៀតណាមប្រកាសជាមានបិសាពួកមន្ត្រីរាជការដូចជាពួកមួយបង្កាច់មនុស្សល្អទុកមនុស្សល្អជាមនុស្សអាក្រក់បង្កើតបាក់ពួកលុបលុនមិនខ្លាចច្បាប់ដើម្បីមុខនៅលើក្បាលហ៊ានក្បត់នឹងសម្បញ្ញជនខ្លួនក្បត់នឹងមិត្តភ័ក្ដិក្បត់នឹងបងប្អូនហ្វុងមន្ត្រីផ្សាំងមិនអាចផ្ទុកពន្លឺថ្លើមធំទីហ៊ានចាប់គេចេញទៅបានបានអ្នកនឹងហ៊ុននិយាយទៅនៅក្នុងជួររាជការគ្មានមនុស្សល្អម្នាក់ទេ